ចានិយាយថាយូរយូរតិចតតែផ្លូវចិត្តរឹងមាំតិចបាត់លេង Mobile Legend បានព្រោះលេងមកវគ្គវគ្គវាចង់សតិអារម្មណ៍ព្រោះបើយើង party លេងគ្នាយើង2នាក់គឺមួយ game ហ្នឹងលេងតែ2នាក់ឯងបើយើង party 3នាក់គឺគ្នា game ហ្នឹងគឺលេងតែ3នាក់ហ្មងខ្ញុំឆ្ងល់ដែរមុនតនក៏មិនព្រមដាក់គ្នាលបងលបងកោកោមក map មកគ្នាគាត់មកដាក់កោមកណានៃមក map មើលបានសបាយអប៉ុណ្ណឹងហ្មងឥឡូវអ្នកនរគ្នាមើលទស្សនភាព game យើងវិញអ្នកនរគ្នាដល់ពេលដែលកាមេរ៉ាចាប់ RT គឺខ្ញុំដាក់ RT ដែរគឺម៉ាំងខ្វិតគឺបានមានឯងភ្លាមភ្លាមតែម្ដងតែប៉ុណ្្នឹងមករៀងអំណាចខ្សែពេញមែនតែគាត់តែបានលើមានឯងមកគឺរកសាវ័យអត់ឃើញហ្មងបាត់យកហ្មងសាវ័យគឺរត់ឃើញមកដឹងនៅណាបដ ாய் អឺនេះដល់ពេលឃើញសាវ័យតាក់អឺចាប់ជាប់តែប៉ុណ្ណេះហើយម៉ាំងខ្វិតហើយនេះណែបាទអ្វីបានសម្រាប់ឥឡូវយើងមកមើលទស្សនភាព early game វិញធម្មតាទេអ្នកនរគ្នា early game យើងដើរ2គឺគេដើរ2ដែរតែជាក់ស្ដែង game ខ្ញុំពេលខ្លះទៅគឺថាដូចកថាន្ទានចឹងគឺមិន2ស្មើពេលខ្លះ3បើមិនចឹង4ហើយវគ្គនេះគឺថាវាយចាញ់គេតែម្ដងឃើញទេខំស៊ីអាប៉ាមកនឹងដាច់បានចាំមើលនេះណែមើលខំស៊ីអត់បានហើយពេលខំអូទៅថាស៊ីបានឥឡូវស៊ីអត់បានទៀតបិទនេះមកវិញខ្លួនឯងទៀតអូអាជួយចាប់ណាចាំមើលកំនុំត្រូវសងសឹក10ឆ្នាំក្រោយក៏សងសឹកបានដែរនេះឃើញទេនេះណែអញគេមានអាទីមុនអញទៀតងាប់ទៀតហើយអញងាប់ទៀតជួយម៉ែមកគ្នាគេមកមករហូតបដ ாய் អឺដឹងគេណាសងសឹកបានដល់គ្នាខ្ញុំមានអាទីខ្ញុំសងសឹកបានសម្រាប់បដ ாய் ប៉ុន្តែងាប់បានតែក្ប៊ីទេអាចឡើងងាប់ទេអញ្ចឹងខ្ញុំមើលយើងសងសឹកតាមពេលក្រោយឃើញអត់អាប៉ែហ្នឹងមកទៀតមកលើកនេះមិនមែនមកតែពីរណាថែមអាប៉ែខ្មោចមួយទៀតចាប់បោកកាមេរ៉ាកាមេរ៉ាចាប់អាទីវិញមកជួយម៉ែបើកខ្មោចទៀតអញវាយងាប់អត់ទេវាយងាប់បានតែមួយទៀតក្ប៊ីហ្នឹងថៃហ្នឹងក៏ថងរៀងសាហាវខកខើប្រៃផ្សែងម្លេះជួយម៉ែចាយ flame shot ផងពងក្រួយផងគ្នាគេក៏អស់ចាម្លេះអ្នកណាក៏ត្រូវស៊ីបានដែរណែឃើញអត់ឃើញអត់ក្ប៊ីជាអ្នកបន្ទាប់ជួយម៉ែសុកចិត្តលះបង់ជីវិតមួយស្មើសុកចិត្តងាប់ក៏បានដែរឲ្យងាប់ច្បាស់ហ្នឹងដែរនេះឃើញអត់ហើយនឹងអត់គ្នាឃើញអាចមើលបានខ្ញុំមិនចេះនិយាយណាគេលើកចំនួនកប់ដើរក្នុងផ្ទះបដ ாய் មើលមកម្ដង4 hero ញាក់សាច់ហើយចឹងចឹងឡើងឃើញអត់តែមកច្រើនច្រើនចឹងខ្ញុំពេញចិត្តតើគ្នាខ្ញុំចាប់ជាប់អីម៉ាងខ្វាត់ហើយមួយអ៊ីនេះនៅតែម្នាក់ឯងធ្វើវាបារម្ភខ្ញុំគ្នាខ្ញុំ3នាក់ណែនេះណែឆាត់ឈុចងាប់ OK គ្នាយើងខ្ញុំចាំប្រាប់អ្នកនរគ្នាតិចសម្រាប់បងប្អូនត្រូវការ Diamond ដែលមានតម្លៃធូរថ្លៃហើយសុវត្ថិភាពទៅដល់ account អ្នកគ្នាអាចចាត់ទៅកាន់ page KY Gaming Shop បានអ្នកគ្នាអាច chat ចូល page ក៏បានឬក៏អ្នកគ្នាអាចមានកូនធនាគារស្រាប់ចូល website ដាក់ខ្លួនឯងក៏បានដែរខាង KY គឺយើងមានច្រើន server មែនតើមានសិង្ហបុរីម៉ាឡេស៊ីហ្វីលីពីនជាមួយនឹងឥណ្ឌូនេស៊ីផងដែរមកបងទាំងអស់គ្នាអញ្ចឹងកុំភ្លេចណាដាក់ page តាម KY ហើយសម្រាប់បងប្អូនត្រូវការ CapCut Pro ChatGPT Plus ជាមួយនឹង Microsoft 365អ្នកគ្នាអាចចាត់ទៅកាន់ page YC Software KA បានដែរបងប្អូនទាំងអស់គ្នា OK តោះឥឡូវយើងមកមើលសាច់ហ្គេមយើងតទៀតបន្ទាប់ពីរកសាវ័យសអីបានមកអូយគឺថាឈុតឆាកសាហាវញាក់សាច់កាប់គ្នាពេញ map តែម្ដងកាប់ចានពេញនឹងអឺលីធ្វើបាបខ្ញុំមែនតើនេះណា late game ខ្ញុំដាក់យកដាក់យកខ្លះជាស្ថីនេះមានឯងទៀតជួយមករកស៊ីសាវ័យអីអាប៉ាក់នោះដូចថាបើក spell ឡងដេញគក់យកគក់យកខ្ញុំអើយមុំតវាយងាប់ងាប់ខ្លួនឯងដែរហើយវាបានសាវ័យទៀតបានតលីចិនតរីទៀតអឺតែអត់មិនក៏មិនទៅគេទៅឲ្យតែឃើញវត្តមានខ្ញុំនៅទីណាគឺថាគ្នាគេមកព្រួតវាយបណ្ដោយបើមិន3ទេគឺ4តែមានអីតែបដុំបដុំគ្នាអញ្ចឹងខ្ញុំចូលចិត្តតែគ្នាខ្ញុំចាប់អាទីខ្ញុំដាក់អាទីដែរមិនមិនទៅមិនបានខ្វាត់ហ្នឹងហើយឈ្នះអញ្ចឹងអញ្ចឹងមកហ្នឹងហើយលទ្ធផលព្រួតស៊ីខ្ញុំហ៎តែខ្ញុំមានលុយខ្ញុំបាយអពេញ map ចំណេះម្ដងខុសវគ្គហ្នឹងអត់គ្នាវគ្គណាក៏ដូចវគ្គណាដែរខ្ញុំលេង mid ក៏គេមកធ្វើបាប mid ខ្ញុំលេង gold ក៏គេមកធ្វើបាប gold ឯងលេងចាំងក៏ expert in lane ហើយ expert in lane ហើយក៏គេនៅតែដេញវាយដែរអឺសូមអរគុណសូមជម្រាបលា។